សួស្តីបងប្អូនឥឡូវនៅវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool មួយដែលមានឈ្មោះថា Quick Selection Tool Quick Selection Tool គឺជា tool មួយដែលយើងប្រើប្រាស់សម្រាប់ select នៅរូបភាពដែលយើងមិនចាំបាច់ប្រើប្រាស់នៅ tool lasso tool polygonal lasso tool ឬក៏ magnetic lasso tool នៅឡើយគឺយើងគ្រាន់តែយក tool នឹងយកមក click នៅចំចំណុចណាដែលយើងចង់ select ឧទាហរណ៍ថាខ្ញុំចង់យករូបគាត់នេះអញ្ចឹងខ្ញុំគ្រាន់តែ click ចាប់ពីចំណុច A គឺជាចំណុចដែលខ្ញុំចាប់ដើមហើយខ្ញុំទាញអញ្ចឹងការ select គឺវាមានលក្ខណៈលឿនបំផុតប៉ុន្តែពេលដែលខ្ញុំ select វាមានលក្ខណៈដោយគឺដោយនឹងទឹកសមុទ្រនេះអញ្ចឹងដើម្បីដកវាចេញវិញគឺខ្ញុំគ្រាន់តែចុច option កន្លែងនេះគឺ subtract from selection ហើយខ្ញុំ click ដកវាអូខេអញ្ចឹងខ្ញុំនឹងទទួលបានការ select មួយដ៏ល្អបំផុតបើសិនជាខ្ញុំ click នៅលើ add to selection មានន័យថាខ្ញុំបន្ថែមនៅ selection ពីលើរូបនេះទៀតអូខេខ្ញុំមិនចង់បានទេខ្ញុំដកវាចេញវិញគឺខ្ញុំ click មកឲ្យជាប់ហើយខ្ញុំអូសទាញអូខេចំណុចសំខាន់មួយទៀតគឺត្រង់ចំណុចRefine Edge Refine Edge គឺជា option មួយដែលយើងប្រើប្រាស់សម្រាប់ focus នៅត្រង់ចំណុចចុងសក់ដើម្បី find នៅ edge របស់ចុងសក់របស់យើងឲ្យមានលក្ខណៈល្អប្រសើរអញ្ចឹងនៅក្នុងកម្មវិធី Photoshop CS5 គឺបានដាក់នៅ Refine Edge ដ៏ល្អមួយដែលអាចអនុញ្ញាតឲ្យយើងកំណត់យកនៅ edge ជុំវិញសក់របស់យើងបានអូខេខ្ញុំ click នៅលើ Refine Edgeបន្ទាប់មកខ្ញុំនឹងឃើញផ្ទាំងមួយដែលបង្ហាញដែលមានដូចជា view mode edge detection និង output នៅត្រង់ចំណុច view គឺជា option មួយដែលអនុញ្ញាតឲ្យយើងបង្ហាញនៅផ្ទាំងរូបភាពរបស់យើងតាមរយៈ mode ដែលយើងចង់បានពេលដែលខ្ញុំ click នៅ drop down នេះខ្ញុំនឹងឃើញមាន view ជាច្រើនដូចជា matching ends overlay on black on white black and white on layer reveal layer ចំណុចសំខាន់ដែលខ្ញុំតែងតែប្រើប្រាស់គឺចំណុច on black គឺវានឹងបង្ហាញតែរូបភាពសនិងខ្មៅនោះទេខ្ញុំ click បន្ទាប់មកខ្ញុំនឹងឃើញរូបភាពដែលខ្ញុំបាន select គឺមានពណ៌សរូបភាពដែលខ្ញុំមិនបាន select គឺវាមានពណ៌ខ្មៅហើយខ្ញុំចុចនៅកន្លែងណាមួយផ្សេងដើម្បីឲ្យបាត់នៅ drop down ហ្នឹងបន្ទាប់មកខ្ញុំ zoom ខ្ញុំចុច control space ហើយខ្ញុំ zoom អញ្ចឹងការកំណត់របស់ Refine Edge គឺចង់ផ្ដោតទៅលើកន្លែងសក់នេះថាតើយើងចង់ឲ្យការកាត់តរូបភាពរបស់យើងចង់យកចុងសក់របស់គាត់ប៉ុណ្ណាអញ្ចឹងមាន option មួយចំនួនដូចជា Smart Radius Smooth Feather Contrast និង Shift Edge អូខេនេះគឺជាចំណុចសំខាន់ដែលយើងប្រើប្រាស់សម្រាប់ក្នុងការកាត់តរូបភាពដែលមានសក់រញ៉េរញ៉ៃជាច្រើនអូខេអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនអំពីចំណុច Radius និង Smart Radius ខ្ញុំបង្កើតនៅ Radius បន្ទាប់មកបងប្អូនមានឃើញនៅត្រង់ចំណុចនេះវានឹង smart មែនតើវានឹងព្យាយាមទៅរក edge គឺរកចុងសក់របស់យើងថាតើចុងសក់របស់យើងមានប្រវែងប៉ុណ្ណាតើវាអាចចាប់យកសរសៃសក់របស់យើងប៉ុណ្ណាអូខេខ្ញុំដំឡើងបន្តិចទៀតអញ្ចឹងវានឹងព្យាយាមរកតតែឃើញនៅចុងសក់របស់យើងអូខេបើសិនជាខ្ញុំ click លើ Smart Radius វាមានលក្ខណៈឆ្លាតបំផុត
គឺវាព្យាយាមរកនៅចំណុចចុងសក់ដែលមានគុណភាពល្អឲ្យយើងហើយអាចអនុញ្ញាតឲ្យយើងកាត់តរូបភាពដោយដកយកតែរូបភាពរបស់គាត់ចេញគឺដកទាំងសក់របស់គាត់នេះទៀតអូខេនៅត្រង់ចំណុចមួយទៀតចំណុច smooth នៅពេលដែលខ្ញុំបង្កើន smooth អញ្ចឹងវានឹងធ្វើឲ្យរូបភាពនឹងមានលក្ខណៈមើលទៅដូចជារលោងអញ្ចឹងខ្ញុំអត់ត្រូវការប្រើនៅពេលដែលខ្ញុំកាត់សក់ចេញខ្ញុំដាក់0 feather គឺចង់កំណត់នៅការ feather គឺមានន័យថាគឺកំណត់នៅ feather គឺជាធុ feather គឺជាការកំណត់មួយដែលអនុញ្ញាតឲ្យយើងកំណត់យកភាពច្បាស់ឬមិនច្បាស់នៃចុងសក់របស់យើងខ្ញុំបង្កើន feather បន្ទាប់មកខ្ញុំនឹងឃើញមានលក្ខណៈព្រាលវាខុសគ្នាពី smooth contrast នៅពេលដែលខ្ញុំបង្កើន contrast ខ្ញុំនឹងឃើញរូបភាពមានលក្ខណៈដាច់បំផុតពីព្រោះថា contrast វាមិនមានលក្ខណៈ smooth ឬក៏មិនមានលក្ខណៈ feather នោះទេវានឹងធ្វើឲ្យរូបភាពយើងមានលក្ខណៈមើលទៅដាច់តែម្ដងអញ្ចឹងខ្ញុំអត់ត្រូវការប្រើ contrast នោះទេ shift h មានន័យថាគឺជាការស្វែងរកចំណុចនៅចុងសក់ដែលធ្វើឲ្យចុងសក់របស់យើងមានលក្ខណៈល្អប្រសើរបើសិនជាខ្ញុំបន្ថយ h របស់យើងគឺវានឹងកាត់ចោលនៅចុងសក់របស់យើងបើសិនជាខ្ញុំបង្កើនវានឹងចាប់យកនៅចុងសក់របស់យើងប៉ុន្តែវាមានលក្ខណៈមួយគឺឆ្លងទៅដោយពណ៌សនៅម្ដុំនេះបងប្អូនអញ្ចឹងការកំណត់គឺខ្ញុំត្រូវការដាក់ត្រឹមតែ0ហើយខ្ញុំចុច OK បន្ទាប់មកខ្ញុំនឹងឃើញមានការ selection មួយដែលជាការ selection មួយដ៏ល្អវាខុសពីការដែលខ្ញុំប្រើប្រាស់ tool quick selection tool ហើយយកមក select ធម្មតាអញ្ចឹងខ្ញុំបានកំណត់ define edge រួចហើយខ្ញុំចុច control 0ដើម្បីឲ្យមក fit ហើយខ្ញុំចុច key មួយដែលមានឈ្មោះថា delete ហើយខ្ញុំចុច OK នៅពេលដែលខ្ញុំចុច key delete រួចហើយ refine edge វានឹងព្យាយាមស្វែងរកនៅរូបភាពដែលស្ថិតនៅក្រោយរូបភាពរបស់គាត់ទាំងពីរនាក់នេះគឺជារូបភាពទឹកសមុទ្រយកមកបំពេញចូលអញ្ចឹង refine edge នៅក្នុងកម្មវិធី Adobe Photoshop CS5 មានសារៈសំខាន់និងមានចំណុចពិសេសត្រង់នេះនៅវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីការប្រើប្រាស់ tool មួយដែលមានឈ្មោះថា Magic Wand Tool